អញ្ញាធននៅក្នុងប្រទេសសេលីបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារតែភ្លើងឆេះព្រៃនៅឯតំបន់ភាគខាងត្បូងនៃប្រទេសបានកើនដល់23នាក់ហើយខណៈដែលមានការព្រួយបារម្ភកាន់តែខ្លាំងពីរលកកម្ដៅដែលបង្កឡើងដោយភ្លើងឆេះព្រៃនេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសព្ទដែលមាន AFP នៅថ្ងៃអាទិត្យទី5ខែកុម្ភៈឆ្នាំ2023ថ្លែងនៅក្នុងសន្និសីទសព្ទដែលមានមួយអនុរដ្ឋមន្ត្រីមហាផ្ទៃសេលីលោក Manuel Monsalve បានបញ្ជាក់ដូចនេះថាយើងចូលរួមរំលែកទុក្ខដល់មនុស្សទាំង23នាក់ដែលបានបាត់បង់ជីវិតលោកបន្ថែមថាមនុស្ស979នាក់បានរងរបួសខណៈដែលភ្លើងឆេះព្រៃចំនួន232ទីតាំងនៅតែបន្តឆេះនៅឡើយគិតត្រឹមថ្ងៃសៅរ៍ចុងសប្តាហ៍នេះមកនៅក្នុងតំបន់ចំពោះមុខគ្រោះមហន្តរាយនេះដែររដ្ឋាភិបាលស៊ីលីបានសម្រេចចិត្តប្រកាសពង្រីកភាពអាសន្នខាងគ្រោះមហន្តរាយដោយរួមបញ្ចូលទាំងតំបន់អារ៉ូកានីដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសស្របពេលដែលតំបន់នូបលនិងបៃអូបៃអូកំពុងស្ថិតនៅក្រោមភាពអាសន្ននេះស្រាប់ក៏បញ្ជាក់ផងដែរថាភ្លើងឆេះព្រៃនៅភាគខាងត្បូងប្រទេសស៊ីលីបានបំផ្លាញព្រៃឈើនៅលើផ្ទៃដីជាង 47,000 ហិកតានិងផ្ទះ88ខ្នងរីឯសីតុណ្ហភាពក៏បានកើនដល់40អង្សាផងដែរហើយក្រុមអ្នកផលិតអគ្គិភ័យចំនួន 2,300 នាក់និងយន្តហោះ75គ្រឿងត្រូវបានដាក់ពង្រាយដើម្បីបង្ក្រាបនៅភ្លើងឆេះព្រៃនេះកម្មវិធីនេះឧបត្ថម្ភដោយ EasyCom